ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំអាកោត្នោតរបស់ខ្មែរយើងវិធីនៃការធ្វើបែបធម្មជាតិគឺយើងអត់មានប្រើប្រាស់មេនំប៉័ងដើម្បីជំនួយឲ្យវាឡើងនោះទេក៏ប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងប្រើមេនំប៉័ងដើម្បីជំនួយនិងកាត់បន្ថយរយៈពេលនៃការផ្អាប់ម្សៅទុកហើយការធ្វើបែបធម្មជាតិគឺយើងប្រើសាច់ត្នោតនឹងតែម្ដងដើម្បីយកទៅធ្វើជាមេសម្រាប់បងប្អូនដែលមានពេលវេលាច្រើនគឺបងប្អូនអាចធ្វើបែបធម្មជាតិបានតោះអញ្ចឹងយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកត្នោតដែលទុំនឹងមកបកសម្បកចេញដើម្បីកោសយកសាច់បន្ទាប់ពីបកក្បាលវារួចហើយគឺយើងត្រូវលាងទឹកវាចេញឲ្យស្អាតរយៈពេលនៃការយកសាច់ត្នោតគឺប្រើពេលយូរបន្តិចដែរចំពោះវិធីនៃការបកសម្បកត្នោតនេះបងប្អូនអាចប្រើវិធីរបស់បងប្អូនក៏បានដែរបន្ទាប់ពីយកសម្បកត្នោតរួចហើយគឺយើងត្រូវលាងទឹកវាចេញឲ្យស្អាតម្ដងទៀតចាដូច្នេះគឺយើងត្រូវលាងផ្លែត្នោតនោះលាងហើយលាងទៀតរហូតដល់អស់កម្ទេចកម្ទីដែលជាប់នឹងផ្លែនោះនេះគឺជាវិធីក្នុងការយកសាច់ត្នោតរបស់ខ្ញុំចេញប្រសិនបើបងប្អូនមានវិធីណាងាយជាងនេះគឺជួយ comment នៅខាងក្រោមវីដេអូផងបន្ទាប់ពីយកសាច់ត្នោតបានហើយគឺបងប្អូនត្រូវប្រើតម្រងបែបនេះដើម្បីច្រោះយកសរសៃត្នោតចេញចាឥឡូវនេះសាច់ត្នោតរបស់យើងគឺយកបានរួចរាល់ហើយបន្ទាប់មកទៀតគឺយើងត្រូវយកសាច់ត្នោតនោះទៅដាក់ចូលទៅក្នុងតម្រងក្រណាត់មួយដើម្បីច្រោះយកទឹកវាចេញព្រោះទឹករបស់វាគឺមានជាតិជូរឬក៏ជាតិខារនៅក្នុងនោះរួចហើយគឺបងប្អូនត្រូវខ្ចប់វារួចដាក់វាភ្ជួររយៈពេល2ម៉ោងទៅ3ម៉ោងឬមួយក៏បងប្អូនអាចទុកវាមួយយប់ចោលក៏បានដែរចំពោះខ្ញុំគឺខ្ញុំបានភ្ជួរវាទុកចោលរយៈពេលមួយយប់បន្ទាប់ពីមួយយប់ក្រោយមកគឺទឹកវាស្រក់បានច្រើនមែនទែនចានេះគឺជាសាច់ត្នោតបន្ទាប់ពីយើងច្រោះយកទឹកចេញអស់
ឥឡូវនេះគឺយើងចាប់ផ្ដើមធ្វើអាកោរបានហើយគ្រឿងផ្សំមានដូចជាម្សៅអង្ករនឹងចំនួន2ខាប់1/4ឬក៏300ក្រាមសាច់ត្នោត250ក្រាមម្សៅយីស្តមេនំប៉័ងនឹងចំនួន1ស្លាបព្រាកាហ្វេឬក៏4ក្រាមនិងអំបិលកន្លះស្លាបព្រាកាហ្វេចាននេះគឺជាគ្រឿងផ្សំផ្សេងទៀតមានដូចជាខ្ទិះដូងនឹង2ខាប់កន្លះឬក៏400មីលីលីត្រសាច់ដូងហើយនិងស្ករត្នោតចំនួន200ក្រាមដោយសារតែស្ករត្នោតរបស់ខ្ញុំជាប្រភេទដុំរឹងបែបនេះគឺខ្ញុំត្រូវហាន់វាឲ្យស្ដើងសិនបន្តមកទៀតគឺខ្ញុំយកស្ករត្នោតដែលបានហាន់រួចនឹងច្របល់ជាមួយនឹងទឹកខ្ទិះដូងឲ្យហើយចាគឺយើងត្រូវញីស្កររហូតដល់វារលាយល្អនៅក្នុងទឹកខ្ទិះដូងនោះបន្តមកទៀតគឺយើងត្រូវកោសសាច់ដូងទុកឲ្យហើយដើម្បីច្របល់ចូលទៅក្នុងម្សៅនំអាកោរហើយសាច់ដូងដែលយើងត្រូវដាក់ចូលក្នុងម្សៅនឹងត្រូវតែល្អិតបែបនេះឥឡូវនេះគឺយើងនាំគ្នាមកលាយម្សៅជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករនឹងចូលទៅក្នុងចានធំមួយបន្ទាប់មកទៀតគឺជាយីស្តមេនំប៉័ងអំបិលរួចត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អបន្ទាប់មកទៀតគឺយើងត្រូវយកសាច់ត្នោតនោះមកច្របល់ជាមួយនឹងគ្រឿងស្ងួតនោះឲ្យចូលគ្នាបានសព្វនៅពេលដែលសាច់ត្នោតជាមួយនឹងម្សៅចូលគ្នាបានសព្វហើយគឺបងប្អូនត្រូវចាក់ទឹកខ្ទិះដូងដែលបានលាយស្ករត្នោតនឹងម្ដងបន្តិចរួចច្របល់ចូលគ្នាទៀតបន្ទាប់ពីយើងលាយម្សៅរួចរាល់ហើយគឺយើងត្រូវចាក់សាច់ដូងដែលយើងបានកោសរួចនឹងចូលទៅរួចច្របល់ចូលគ្នាឲ្យសព្វបន្ទាប់មកទៀតគឺយើងត្រូវយកថង់ប្លាស្ទិកឬក៏គម្របអ្វីផ្សេងក៏បានដែរមកគ្របឲ្យជិតរួចហើយយកវាទៅផ្អាប់ទុកនៅកន្លែងដែលមានកម្ដៅអ៊ុនៗនឹងរយៈពេល3ម៉ោងប្រសិនបើបងប្អូនទាំងអស់គ្នាអត់បានប្រើមេនំប៉័ងជំនួយទេគឺបងប្អូនត្រូវផ្អាប់វាទុករយៈពេល1យប់ឥឡូវនេះគឺយើងនាំគ្នាមកត្រៀមស្លឹកចេកដើម្បីធ្វើកន្ទោងដាក់អាកោរត្នោតនោះបន្ទាប់ពីកាត់ស្លឹកចេករួចហើយគឺត្រូវយកវាទៅលាងទឹកចេញឲ្យស្អាតទម្លាប់របស់បងប្អូនខ្មែរយើងតែងតែយកស្លឹកចេកនោះទៅដាក់ហាលថ្ងៃដើម្បីឲ្យវាទន់តែចំពោះខ្ញុំវិញគឺខ្ញុំយកវាមករោលភ្លើងបែបនេះបន្ទាប់ពីរោលភ្លើងរួចហើយគឺយើងត្រូវយកស្លឹកចេកនោះមកបត់ធ្វើជាកន្ទោងប្រសិនបើបងប្អូនទាំងអស់គ្នាមានរបៀបធ្វើកន្ទោងបែបផ្សេងហើយស្អាតជាងនេះគឺជួយ comment នៅខាងក្រោមផង
កន្ទោងរបស់យើងគឺបានត្រៀមរួចរាល់ហើយឥឡូវនេះគឺយើងនាំគ្នាមកមើលម្សៅរបស់យើងបន្ទាប់ពីផ្អាប់ទុករយៈពេល3ម៉ោងរួចមកគឺឃើញថាវាឡើងខ្លាំងល្អមែនទែនដូច្នេះមុននឹងយើងយកវាចាក់ចូលទៅក្នុងកន្ទោងរបស់យើងគឺយើងត្រូវកូរវាឲ្យអស់ពពុះសិនមុននឹងយើងយកវាទៅដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះឲ្យហើយការដួសម្សៅដាក់ចូលទៅក្នុងកន្ទោងស្លឹកចេកនេះគឺមិនចាំបាច់ឲ្យពេញពេកទេព្រោះអីនៅពេលដែលចំហុយវានឹងឡើងទៀតរួចហើយគឺយើងត្រូវយកសាច់ដូងដែលយើងបានកោសរួចល្អិតៗហ្នឹងមកដាក់ពីលើនៅពេលដែលទឹកពុះហើយគឺបងប្អូនអាចដាក់វាចំហុយបានរយៈពេលនៃការចំហុយគឺប្រើពេលចន្លោះពី25ទៅ30នាទីអាស្រ័យលើទំហំរបស់នំអាកោត្នោតយើងចាឥឡូវនេះនំអាកោត្នោតផុនយើងគឺបានឆ្អិនហើយចានំអាកោត្នោតរបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូបន្តទៀតជម្រាបលា